អត់តន់ចូលឆ្នាំបងប្អូនទៅថ្ងៃនេះឡើយណាមកវាលវាលស្រួលណាណាគេមកលេងថ្ងៃនេះចំណេញអីទីមួយបន្ទប់អត់តន់ឡើងថ្លៃម្ហូបអីញ៉ាំអីនៅសមរម្យល្មមចាំមើលតើស្អែកខាន់ស្អែកដឹងគ្នាថាថ្ងៃ12 13ឡើងទៅដឹងគ្នាហើយកន្លែងស្នាក់នៅក៏ចង្អៀតថ្លៃឡើងកបពកហើយបើគ្រឿងញ៉ាំមិនបាច់និយាយទេបើគេមកក្តាមអីនេះទូកខ្លះគេលែងនេសាទគេឡើងគោកគេចូលឆ្នាំដែរហ៎ហើយសំសុទ្ធថ្លៃអីថ្លៃអីទៀតចាប់ហើយ ដឹងតែកប់ក្តោងហើយទៀមតែកញ្ចប់អត់ក្រាស់ក្រាស់ឆ្នាំឆ្នាំឆ្នាំនេះអានេះប៉ារ៉ាវេនមុខឆ្នេរត្រែបងប្អូនឆ្លាស់ល្អថ្ងៃនេះបត់ក៏ឆ្លាស់ឆ្នេរក៏ទលាយមកលេងស្រួលហើយហើយបងប្អូនណាមករមីតលីនេះឆ្នេរត្រេះពីរហ្នឹងនៅជាប់មួយទូ ATM AC ដែរដាក់អក្សរខ្មែរដាក់មីតលីភោជនីយដ្ឋានហ្នឹងបងប្អូនទៅមុខឆ្នេរយ៉ាងហ្មងស្រួលហើយចង់ញ៉ាំនៅឆ្នេររៀបនៅឆ្នេរឲ្យចង់ញ៉ាំនៅក្នុងរៀបនៅក្នុងឲ្យបន្ទប់ស្នាក់នៅមានបន្ទប់មានបឹងកាឡូតម្លៃសមរម្យបងប្អូនជួយមកជួយគ្រប់គ្រងមកជួយ support ផង។